លោកអ្នកនាងជាទីមេត្រី ជាបន្តទៅទៀតនេះសូមបង្ហាញជូននៅកិច្ចពិធីមួយទៀតដែលបុរាណលោកឲ្យឈ្មោះថាពិធីកាត់សក់បង្កក់សិរីដល់គូស្វាមីភរិយាថ្មីពិធីកាត់សក់ដែលបុរាណលោកតាក់តែងឡើងដើម្បីបូកបញ្ចូលទៅក្នុងពិធីមង្គលអាពាហ៍ពិពាហ៍នេះព្រោះចង់បង្ហាញថាថ្ងៃនេះជាថ្ងៃសិរីមង្គលដ៏ប្រសើរណាស់មុននឹងចូលខ្លួនទៅទទួលផ្កាស្លាជ័យកូនស្រីប្រុសត្រូវតែស្អិតស្អាងកាយឲ្យបានស្រស់ស្អាតថែមទៀតជាការពិតណាស់យើងក៏តែងសង្កេតឃើញថាពិធីកាត់សក់អ្នកភ្លេងច្រើនមានលេងឆាកកំប្លែងខ្លីៗដើម្បីកំដរនិងលើកសរសើរអំពីសិរីមង្គលនៃថ្ងៃអាពាហ៍ពិពាហ៍ថែមទៀតផងកត្តានេះព្រោះចង់បង្ហាញឲ្យឃើញថាបើរូបកាយស្អាតហើយចិត្តក៏ត្រូវតែស្អាតនិងរីករាយស្មោះស្ម័គ្រសប្បាយផងដែរហើយនៅក្នុងផ្ទៃរឿងនៃឆាកកំប្លែងខ្លីនោះក៏មានសម្ដែងពីដំណើរយាងចុះមកប្រទានសិរីមង្គលនៃទេពអប្សរនិងទេវតាដែលជាប្លង់តុងព្រះឥន្ទដល់គូស្វាមីភរិយាថ្មីថែមទៀត កូនសូមឡើងលើអាសនៈដែលមានទីខ្ពស់ជាងលោកឪពុកនិងអ្នកម្ដាយសូមលោកឪពុកនិងអ្នកម្ដាយប្រទានពរជ័យសិរីបរមសុខាមហាប្រសើរជូនដល់កូនទាំងពីរកាត់សក់កាលណាសូមឲ្យមានសិរីសួស្តីជ័យមង្គលតរៀងទៅ ប្រកាន់ទោសពេកកូនទេឲ្យកូនទាំងពីរមានសិរីសួស្តីទៅអនាគត ទោះវិញទោះបីកូនទេទៅឲ្យកូនមានសិរីសួស្តីទៅអនាគតអត់លឺទេ និងទេវតាចំនួនមួយអង្គនិងទេវតាមួយអង្គទៀតឯងតែម្ដងថ្ងៃនេះគឺដល់ថ្ងៃចេះឯងហើយណាកូនណាសៈនមោតស្សៈភគវតោរតោសម្មាសម្ពុទ្ធស្សៈសិរិស្មិតេពុទ្ធសាថោខ្ញុំបករណាសូមរតនាគុណព្រះពុទ្ធជាម្ចាស់លោកបង្គំលើសេសានៃគូស្វាមីភរិយាថ្មីនេះចតុទិសាខៃណាសវាខ្ញុំបករណាសូមរតនាគុណព្រះបញ្ញាធានីនិងកញ្ញាអេងលៀបសូមអភិបតវេនៃការអន្តរាពេកដោយអនុភាពនៃលោកមានតែចេះតម្លៃនោះនឹងគុណពុទ្ធជាដើមគុណទេវតាប្រអនុពុទ្ធជាទីជាអវ័យដល់រៀនទៅនឹងកញ្ចក់ទឹកបើសិនជាជានេះនឹងអឺឆៃលៀបពិតជាគូរាប់រយចំនួនរាប់ពាន់ជាតិមែនខ្ញុំសូមគូសួនដល់សកទេវរាជស្ដេចទេវតាសូមលោកចាត់តាំងទេពធីតាដែលមាន5អង្គហែហោមផ្កាម្លិះទឹកដើម្បីបាច់ការជូនពរជ័យដល់គូស្វាមីទាំងពីរប្រានហើយឃ្លាជាបន្តសូមបួងសួងដល់សកទេវរាជប្រទាននៅក្បាច់កកៃក្រាស់មាសក្រាស់ប្រាក់ដល់គូស្វាមីទាំងពីរប្រានចាត់តាំងទេវតាដែលមានរូបស្អាតចំនួន2អង្គចាត់តាំងភ្លាមទៅហែហោមក្រាស់មាសក្រាស់ប្រាក់ជាបន្តបន្តមក អូនអូនចឹងអត់ចេះអាធានផងតែអូនទៅវិញ។ បាយសាំងអីគេ ចំពោះព្រះសាស្តានិតិបិសោភង្គវិវន្ទាចំពោះព្រះសាស្តាស្វាខាតោសុបតិបណ្ណានិបាជាកុព្យាចាអ្នកដើមសម័យខ្ញុំសូមគោរពដល់លោកមេបាជាពុព្យាចាអ្នកដើមសម័យជាព្រះព្រហ្មាដ៏មានសិរីតាព្រះត្រាស់ថាមានជ័យជំនះព្រះត្រាស់ថាមានជ័យជំនះសូមគោរពចំពោះអង្គព្រះហើយសូមបានសុខបានសួស្តីលោកគ្រូអ្នកគ្រូពហុសោតរហូតបណ្ឌិតនិស្សិតបញ្ញវន្តក្តីសាស្ត្រាចារ្យបណ្ឌិតកវីលោកប្រុសលោកស្រីជាទីស្នេហាបន្តបន្ទាប់ไปជាប់ទៅទៀតខ្ញុំសូមគោរពបុព្វាថ្មីសំអាងកាយអ្នកដែលតុបតែងមានទឹកដៃគឺបុព្វាថ្មីសំអាងការទីតាំងនៅមុខសាសវណ្ណាจะไปចង់រៀបការមិនខុសអីអីបានទាំងជាងថតនៅកាមេរ៉ាបុព្វាថ្មីហៅទាំងតន្ត្រីបានទាំងជាងថតនៅកាមេរ៉ាបុព្វាហាថ្មីហៅទាំងក្រុមតន្ត្រីបានជួបជាធិបតីបានលៀបបានជ័យសម័យខ្លួនការអាហាងខមាមិសុំទោសបើសិនមានខុសលើបត់ណាបត់ដីបានឬអង្ការ៉ាបើមានវគ្គណាមិនគប្បីធ្លាប់ឃើញតែតាមស៊ីធីអិនសរសើរថាបិណ្ឌវោហាសរសើរថាបិណ្ឌបានសម្ដីឲ្យខ្ញុំអ្នកលេងតែងតែភ័យព្រោះអីចេះឯងក្រែងចេះគេគេថា no one is perfect កិច្ចតវ៉ាមិននៅទំនេរគេថា no one is perfect កិច្ចតវ៉ាតែងមានរេជួនត្រូវចាត់យើងខុសចាត់គេមានខុសខាតមិនស្អាតខ្លឹមសារជើញអក្សរបវរធីតាកញ្ញានឹមនួនស្ងួនមកជួបបងដល់ហើយណានួនល្អចេញមកជួបបងបងមានការខ្ញុំមកដល់ហើយនាងកំឡោះស្រីស្រង់នាងមិនជួបប្រុងសងហាស្អីយើស្អាតនាងខែបងសង្ហាមែនទេមកដល់ហើយនាងកំឡោះស្រីស្រង់នាងមិនជួបប្រុងសងហាស្រែកហៅយូរហើយរកទេពកញ្ញាស្អីយើតើទេវតាបងមានកិច្ចអ្វីអេថ្ងៃនេះបណ្ឌិតនាមធានីអូនហើយដល់គូដល់រាសីថ្ងៃនេះបណ្ឌិតនាមធានីអូនហើយដល់គូដល់រាសីនឹងបញ្ចបិទកល្យាណីស្រីគ្រប់លក្ខណានួនល្អចឹងបង អេបើអិនល លោកត្រាំងបង្គាប់ការចាឈ្មោះជីវ៉ាហើយនឹងបងឯង ចា ព្រះអិនចាឈ្មោះបងនៅស្ងួនគឺអូនហើយនឹងបងចុះទៅឋានដីគ្រានេះម្ដងហែហមអមត្រក្រាំងកន្ត្រៃ ចាម្ចាស់បង អេអេចំណែកនគរនាមមានជ័យទៅភូមិសម្បុកស្រុកសម្បូរអេ បរោះអត់បង ចំណែកនគរនាមមានជ័យយើងហែហមយកក្រាំងនឹងកន្ត្រៃនាំលៀបនាំជ័យចុងតផងឯង ចាបាយបង្គំម្ចាស់បង ទេពអប្សរអូនល្អហើយភារៈរបស់យើងប្រអិនបានចាត់ចែងប្រើយើងទាំងពីរនាក់ឲ្យជាតំណាងរបស់ព្រះអង្គហើយយើងហោះត្រង់តម្រង់ទៅខាងកណ្ដាលនាំនៅវត្ថុមានលក្ខដល់ប្រការគឺកន្ត្រៃមានក្រាស់ប្រាក់កំបិតកោកៃទឹកសេរី3ប្រការការជំពូព្រឹកសុគន្ធវិរីបំភ្លឺអង្គតម្រង់ទេសាដើម្បីយើងយាត្រាទៅជួបលោកមេបានៅខាងកណ្ដាលលោកមិនខ្វះទេទ្រព្យធនគ្រោះហូរចូលជានិច្ចក៏ប៉ុន្តែលោកមិនភ្លេចនឹកគុណដល់អង្គអមរិនអនកោសីស្រេចទេវតាថាបើអ្នកបណ្ឌិតធានីនិងបញ្ញពិតកល្យាណីស្រីគ្រូលក្ខនេះអ្នកទាំងពីរជាគូព្រេងព្រឹទ្ធជាតិរបស់លោកគេមែនសូមឲ្យដំណឹងដល់ដល់ប្រអិនណាអូនណា ចាអញ្ចឹងហើយបង ឥឡូវនេះផ្សាយធូបបានកោបដល់ឋានយើងហើយប្រអិនលោកក៏ប្រមាលមើលដល់កណិតទឹកឃើញថានេះអ្នកទាំងពីរគឺជាគូព្រេងគ្នាហើយមិនត្រឹមតែកំណត់ទេប្រអិនលោកបានបញ្ជីក្រាំងមាសស្នេហ៍ភក្តីជួបគ្នាទៀតគូណាដែលជាតិណាក៏ដូចជាតិណាដែរគូទាំងពីរតែតែមានលៀបមានជ័យមានសេរីសួស្តីទេវតាគឺទាំង8នឹងបានការប្រព្រំព្រំឲ្យជ័យទេវតាឲ្យសីឲ្យពរ ចា ហេតុនេះហើយបានជាប្រអិនលោកសពបរិហារតិឲ្យយើងទាំងពីរអ្នកនេះហោះចុះទៅភូមិសម្បុកស្រុកសម្បូរនគរមានជ័យណាអូនណា អូអញ្ចឹងយើងធ្វើមិនទៅដើម្បីមើលឃើញកេះឋានលោកឲ្យច្បាស់នោះបង ទេពអប្សរអូនភូមិមួយគ្រឹះរបស់លោកវិបាកម្រនឹងងាយបានចុះទៅណាព្រោះកម្រមានភ័ព្វមានវាសនាជាភូមិមួយគ្រឹះដល់តិចតិជុំទេពអប្សរអូនភូមិសម្បុកស្រុកសម្បូរនគរមានជ័យនេះបងមិនដែលបានចុះទៅទេយូរយូរបានចុះទៅម្ដងក៏ប៉ុន្តែយប់មិញនេះអូនហើយដោយសារប្រអិនលោកមិនទាន់ពេក ចា ចេញលិខិតបង្គាប់ការលេខពិសេសណាអូនណាឲ្យយើងចុះទៅអូនប្រអិនបញ្ជូនលិខិតបង្គាប់ការមកដល់ដៃបងនឹងនៅម៉ោង11កន្លះណាអូន ចាបង យប់ទៅហើយបងគ្មានបានមើលបានទាត់ទេយប់មិញមិនដឹងថាអាសងទីនឬក៏ហូឡង់ជាអ្នកឈ្នះទេណាអាសងទីនដូចជាឈ្នះហើយហូឡង់ទៅផ្ទះបាត់ហើយណា ទុំចាញ់ប្រេស៊ីល ប្រេស៊ីលហ្នឹងណែ តិចទៀតឯបានលេងហើយ ញ៉ៃលេងទេមិនកកបកៅឡងនឹងឯងឥឡូវខ្ញុំឈប់ហើយ ហើយមកទូមានគេធ្វើចរិតចិត្ត អាយើងយកបទពិសោធន៍ផ្ទាល់យកមកអនុវត្តប្រាប់ថាអត់កំណើតទេខ្ញុំចាញ់ហើយចាំកុំធ្វើតាមខ្ញុំប្រយ័ត្នចាញ់ដែរ ចាត្រឹមត្រូវហើយសាច់ឈាមនឹងគេមិនដាក់ឲ្យលេងឈ្នះទេបងហើយអត់ចេះទេលបាយស៊ីសងអត់ចេះសោះ អូយលឺសូគេថាចាក់បាល់ចាក់បាល់ដឹងចាក់មិនទេចាក់តាមគេទេចុះមានតែចេះទេចឹងបានចាញ់ណាព្រោះគេចេះចាក់រងចាក់អីណាខ្ញុំចេះរងទៅចាក់ណាហ្នឹងណាចេះលេងផង អត់ចេះលេង បើលបែកវិញបើថាបៀវិញសតបដ ாய் អូ ហើយលឺសូគេថាទៀងលេនឯណានោះអត់ដឹង អត់ដឹងទេបងអត់ចេះ បានតែសំដីបើថាហែហូអីចេះនិយាយលេងបើថាឲ្យលបែកមួយអត់ដឹងអាលេងតែដឹងថាអីទៀងលេនទៀងលេន ដឹងទៀងលេនចឹង ចែកទាំងអស់3 10ស្លឹកនោះអាស្អីគេនោះអាស្អីគេ4ខែកាប្រែហាយអីនោះចេះទេ អត់ចេះសោះ អានេះសល់4ខែគិតស្មើហាយក្រហម2អីតោអូចឹងអូខេ ទៅនិយាយមកអត់ចេះទេអត់ចេះណាស់តិចអត់ដឹងអត់យល់សោះហ្មងឯង អានេះហ្នឹង6ខែកន្លះអាហ្នឹងបាច់លេងខ្ញុំទុះណែអូនបាទទុះហើយចែកទៅបើចូលក្រេ3ទុះទៀតហ៎តែដឹងទេអានេះបើទឹកក្រហមនេះបើចែកចូលអាត់បើចែកអាត់ជួអានេះបាទ30គាត់ទៅបោក បងអាហើយចឹងយើងមើលទៅឋានកណ្ដាលហ៎បងមានជំរឿអីខ្លះទៅបង តែយប់មិញនេះបងអត់បានមើលបាត់ទាត់មែនដល់ពេលចឹងទៅបងទុំមិនលក់បងមិនហើយខ្លាចចុះទៅខុសផ្លូវភូមិគ្រឹះរបស់លោកបានមិនដឹងជានៅទីណា ចា ដល់ម៉ោង3ហើយម៉ោងចុះកាន់តាគៀបងខ្លាចទៅចុះខុសផ្លូវបងព្រួយណាខ្លាចចុះទៅវិញណាអូនណា ចាបង ពួកខានចុះទៅខាងកណ្ដាលយូរដល់ទៅពេលរកភូមិគ្រឹះលោកបានថាមិនដឹងចុះទៅប្លង់ណាឲ្យវាត្រូវបងក៏ចិត្តដល់ម៉ោងចុះណាមួយខ្លាចចុះទៅខុសផ្លូវបងបងក៏ដាច់ចិត្តឆាតទទួលប្រអិន យីសឆាទៀតណា ចិត្តភ្លឺហើយបងនឹកថាប្រហែលជាប្រអិនលោកទ្រង់ offline បាត់ទៅហើយ ចា ក៏ប៉ុន្តែថ្ងៃនេះបុណ្យនិស័យរបស់អ្នកទាំងពីរខ្ពស់ណាស់ថ្ងៃនេះមិនដឹងជាមូលហេតុអីប្រអិនលោក online ចោលទើភ្លឺ ហេតុតែគាត់ជាគូព្រេងគ្នា គូព្រេងនឹងគ្នាគេហៅថារកអស់ប្រទេសនឹងមហូបឆ្អិនស្រាប់ណា ចា ហ្នឹងហើយគេកាលមុនថារកអស់ប្រទេសជាកាននៅយូរទៀតមហូបឆ្អិនស្រាប់មកទៅវាស្រួល ចាបង នឹងដល់ទៅពេល I give you two choices. The first one, we can connect to mobile data or Wi-Fi. ហើយ Brand said that don't worry, Sophia. If you don't want to use internet service, so before going down to the earth, we can search the wedding house by using magic eye. មួយស្អីគេ magic eye ហ្នឹងបង នៃទឹក អីជុំមិនគាត់មិនសេខ្មែរមក ឋានយើងគាត់បានបញ្ចូលខ្មែរ Unicode ប្រើ អូអាណិតខ្ញុំទៅបងអើយបងមួយម៉ាត់អង់គ្លេសពីរម៉ាត់អង់គ្លេសហ្នឹងមិនខ្លួនឯងនឹងជ្រៅជ្រះណាស់ហើយអង់គ្លេសហ្នឹងប្រយ័ត្នខ្មាស់នេះអូននេះ គេស្ដាប់បានភាសាអង់គ្លេសទេ ស្អីគេគ្រូរៀនភាសាអង់គ្លេស បាទចេញពីគរុកោសលមកគ្រូអង់គ្លេសហ្មងអង់គ្លេសភាសាអង់គ្លេសខ្មែរចេញពីគរុកោសលឆ្នាំ2003ខ្ញុំរៀនដល់ឆ្នាំ2010បានខ្ញុំឈប់រៀនដោយសារខ្ញុំស្រឡាញ់អាយ៉ៃខ្លាចបាត់បង់វប្បធម៌ដូនតាយើងបានជាខ្ញុំគិតថាអ្នកចេះអង់គ្លេសមានច្រើនហើយតែអ្នកចេះអាយ៉ៃមានតិចខ្ញុំមានដងដែរមកហើយមកជួយការងារខាងវប្បធម៌វិញព្រោះមើលទៅបើយើងប្រហែលបាត់ឥឡូវនេះគេទៅអីណាកូរ៉េអីអស់ហើយកម្មវិធីមួយមួយអត់ទៅទឹកឬវប្បធម៌ទេតាមទូទួមើលឃើញប្រាប់ហើយសុំសុំនាំគ្នាគប់ក្បាលទឹកតបទៅសុំគ្នាលេងក៏មានដែរខ្លះហ្នឹងណាហើយក៏គេយើងចឹងយើងចេះត្រត្រង់ហើយខ្លះហ្នឹងឥឡូវហ្នឹងកម្មវិធីគេខ្លះហ្នឹងគេដាក់តែអញ្ចឹងអញ្ចឹងហើយនេះអីគេណានោះស្អីនោះសិតតែភេទទី3ហើយទីទៀតទៅកូនកើតមកហ៊ានទេហ៊ានទៅសួរកូនដែរផងអត់គាត់ហ៊ានថាចាំមើល6 10ឆ្នាំទៀតតែមិនចឹងអាខ្លាចតែមានខ្លះវាខោទៅស្លៀកសរងនោះក្រោយអូដល់ហើយហ្នឹងអានេះទាញកុំថាអត់ទាញទាញពីមុនមកដែលឃើញឥឡូវទាញហ្មងចាហ្នឹងអាម៉េចទៅជាប្រម៉ូតឲ្យកើតអញ្ចឹងទីទៀតលោកអាចារ្យហ្នឹងទៅចឹងហ៎មិនមែនអើយណាចាអត់អ្នកភ្លេងហើយសុំគោរពលោកបេបានតូចធំម្ដងខ្ញុំច្បាស់ហ្នឹងអ្នកភ្លេងលេងមើលបាត់អីមួយមើលឲ្យបរោះមើលលេងអីទេចាំខ្ញុំលេងចាហើយចាំដល់ពេលបងអ្នកកាត់សក់អ្នកកាត់សក់អើយទេបដាអើយទេបាទសមកមកដល់ពេលចង់ហើយណាគាត់ថាលេងមកជាប់ចឹងរហូតទៅ ជាប់ចឹងទៅជាប់ចឹងទៅហើយមិនបងបរៀននឹងបរៀននៅឯណាការបរៀនការខ្ញុំបរៀនមកខ្ញុំបរៀននៅខេត្តទេនៅតាកែវបាទខ្ញុំតស៊ូបានបរៀនសិស្សនឹង7ឆ្នាំដែរប៉ុន្តែខ្ញុំបរៀននេះគឺថាដល់ទៅពេលខ្ញុំបានការងារខាង CTN មកខ្ញុំក៏ transfer ឈ្មោះខ្ញុំពីតកែវមកនៅពេញរាល់ថ្ងៃនេះនៅខាងក្រសួងអប់រំចឹងណាអូអញ្ចឹងហ៎បងការងារតូចតាចទេសោបាទចាការងារតូចតាចទេសោនៅខាងអគ្គិការកិច្ចបាទត្រួតពិនិត្យគ្រូទូទាំងប្រទេសហើយដើរត្រួតគ្រូរាល់ថ្ងៃចឹងឯងត្រួតអីមិនទៅបានទៅទេប្រាប់ថាខ្ញុំតូចតាចខ្ញុំនៅបោក office ទៅតែមេទេចាបាទបើខ្ញុំបរៀនមិនអួតទេសិស្សខ្ញុំបកកែបកកែមិនបងបានថាបកកែគ្រូបង្រៀនដូចជាចាក់ទឹកចូលដបទេចំណេះឲ្យគេមិនមែនជាងាយស្រួលទេកាលណាចាក់ទឹកចូលដបហើយគេអត់បើកម្រដបចាក់បញ្ចូលទេមែនទេបរៀនបើសិស្សអត់ចង់រៀនអត់ដឹងពីគុណតម្លៃនៃមេរៀនអត់គុណដឹងគុណតម្លៃនៃចំណេះវិជ្ជាថាចំណេះវិជ្ជាវាមានប្រយោជន៍យ៉ាងណាគឺសិស្សនឹងអត់ចង់រៀនទេដល់បញ្យល់ថាប្អូនណាតែពូមានឡានជេពូមានផ្ទះនៅប៉ាម៉ាក់អនឡាញមានមុខរបរមានអីដោយសារអីដោយសារមានចំណេះវិជ្ជាបើអត់សោះក៏វាមិនកើតដែរយ៉ាងហើយទៅក៏ត្រឹមចេះបូកលេខទឹកលុយលោកចាក់ភួយដែរព្រោះយើងអត់ចូលសាលាសោះអត់ប្រយោជន៍យើងបញ្យល់ចឹងណាហើយអាណិតម៉ែឪគាត់ខំប្រឹងរកកោខ្នងមកឲ្យខ្លះទៅធ្វើនេះធ្វើនោះដើម្បីបានលុយឲ្យកូនរៀនសុខចិត្តឲ្យគេជេរគេថាមុខក្រោយមិនចឹងចាក្មេងខ្លះខ្ញុំនិយាយប្រក់តែភ្នែកវាចូលចំរឿងណាចឹងសិស្សខ្ញុំមកណាក៏ដោយគេអត់សងមកខ្ញុំពេញពេញថ្នាក់អូពេញតែខ្លះឈឺហ្មងហ្មងងើបអុកគូតងើបអុកគូតឲ្យគេគ្រាមកដល់ប៉ុណ្ណឹងដល់ម្លឹងបងអីហើយចុះដល់ពេលឥឡូវបងមកពេញចឹងតាំងពីបងជួបរៀនមកមានដែរបានជួបសិស្សហ៎បងសិស្សខ្ញុំសិស្សតែអ្នកមានកំណើតទាំងអស់និយាយត្រង់មកប្រហែលជាខ្ទង់500នាក់ដែលខ្ញុំមករៀនចំនួនមក1000ជាងសិស្សតែមានកំណើតចាតែថ្ងៃមុនជួបនៅច្បារអំពៅមើលសិស្សប្រាក់ប្រាក់ហ្មងមកណានៅតកអាគេជាប់បាក់នោះហើយគេអត់ចង់យកលុយម៉ែឪរៀនទៀតទេព្រោះខ្ញុំបានបញ្យល់ឲ្យម៉ែឪគាត់ពផ្ទៃប្របាក់វេទនាប៉ុណ្ណាលមួលកពើយប់ងាយមិនកាត់ខាងស្លាដឹងហ่ะចាអូយគាត់ភ័យណាស់ខ្លាចឆ្លងទលេឬឆ្លងទលេពាក្យចាំថាឆ្លងទលេខ្លាចគ្មានសំណាងណាចាបងហើយគាត់កើតមកកូនកើតមកម្នាក់ម្នាក់មិនតិចតួចទេពេលកុមារមជ្ឈិមកញឹកកដាលអាត្រៀមជួបប្រលប់ខ្លាចចោលខ្លាចអីមិនឲ្យគាត់ថាកូនឈឺឲ្យ3កូនទៅរត់ទៅក៏ទៅដែរជិះស្លូដល់ម៉ូតូឌុបក៏ដល់ម៉ូតូខ្លួនឯងអាកណាការ៉ូ14ណាមានចេញយប់កូនឈឺទៅហើយចាព្រោះនេះចិត្តម៉ែឪអញ្ចឹងចាត្រូវហើយបងខ្ញុំបញ្យល់អញ្ចឹងទៅក៏ទៅខ្ញុំអត់មានយកលុយពីម៉ែឪយកមករៀនទេគឺគេខំប្រឹងធ្វើការខ្លួនគេការងារក៏ដោយអត់ថោកទៀតដែរឲ្យតែសុចរិតបានឡើងទៅតកនឹងអន់ណាស់ទៅខែ150ដុល្លារដែរយកលុយបងគួររៀនបានហើយ4ឆ្នាំគេប្រឹងប្រែងដូចខ្ញុំចឹងខំប្រឹងប្រែងទៅទម្រាំបានខ្លាយខ្លួនជាកថៃដូចសពថ្ងៃផ្ទះខ្ញុំនៅកណ្ដាលក្រុងនៅម្ដុំណាវិញបងអត់ទេអត់ចេះនៅជាក្រុងមិននៅជាក្រុងចេះតែឆ្លុះអញ្ចឹងបាទកណ្ដាលក្រុងនៅម្ដុំណាមានឯករាជ្យហ្នឹងផ្លូវយើងមានឯករាជ្យយើងមិនជិះមកលិចមកមកមូលអាងទឹកអូឡាំពិកចាដល់ហ្នឹងបាត់ឆ្វេងទៅបាត់ឆ្វេងឡងស្ពានទៅជ័យទៅជ័យផ្ទះខ្ញុំជើងឯកហ៎ហើយនៅកណ្ដាលក្រុងហ្នឹងទៅដល់ហើយយកមិញអូយទៅដល់ទឹកស្អីគេបងទឹកភ្លៀងហើយចុះបើសិនជាទឹកភ្លៀងទៅដល់នេះទៅងូតទឹកតាមសំចៃទៅអមដល់ឡានគេមកស្រោចផ្លូវក្បែរផ្ទះហ្នឹងយើងសាប៊ូម្នាក់ក៏ចោល3នាក់កូនផ្លាស់កសែងហើយស្រេចឆ្នាំទៅស្វិញបាច់ដាក់ជ្រះ 200ម៉ែត្ររត់តាមក្រោយឡានងូតទឹកហើយជាស្រេច ហើយចុះបឡានអាយ៉ែ អាយ៉ាយប្រាប់គេថាកុំឲ្យយ៉ាយយ៉ាយរត់មិនទាន់រត់យ៉ាងច្រើនបានតែ2នាក់សងខាងចាណានៅកណ្ដាលរត់ទៅណា ហើយប្រកបទៅទឹកនោះស្អាតគ្រប់ពេលវេលា ទឹកស្អាតយើងទេទៅគេរដ្ឋកទឹកមែនបើថារដ្ឋកទឹកបានយើងទៅងូតថ្ងៃមុនខ្ញុំងូតម្ដងហើយទៅពេលហើយចេះបញ្ជូគេថាយកច្រឡំបោបឹងប្រពន្ធយកទឹកពីងអស់ពីរពីងទៀត អូចំណេញអីចឹងគេនិយាយណែបងណាបងជាអង់គ្លេសមែនខ្ញុំសុំសុំផ្លែឈើមួយខាងនេះឆ្លើយត្រូវទេបង Banana ផ្លែក្រូច Orange ផ្លែប៉ោម Apple ផ្លែមៀន Longan មាក់ព្រៃមាក់ប្រាង អូចេះមាក់ព្រៃមាក់ប្រាងនេះជំរាបចោះរឿងភាសាអង់គ្លេសនេះយើងមិនចេះតែប្រែទាំងអស់ទេឧបមាថាដើមឈើណារុក្ខជាតិណារបស់ណាដែលមានតែនៅតែស្រុកខ្មែរទេកុំប្រែទៅគេជាអង់គ្លេសព្រោះអាពីគេមកក៏យើងមិនដែលប្រែដែរទុកទាំងអស់ដូច pizza hamburger ណាណាប្រែ ហី hamburger ប្រែបានណា ប្រែម៉េច ប្រែថានំគ្រក់ អូកូនស្មានឆេងមួយនឹងទៅហៅដំបងស្ទើបន្ទាប់ពីងើបើឈួតបងប្អូនគេ3នាក់ទៅអញ្ចឹងតែម៉ែណោះ មិនដែរ អេនំគ្រក់អាម៉េច burger គេ burger នំគ្រក់នំគ្រក់តាបឹងកេងកង ហូយផ្កាប់ពីរចូលដល់គ្នាហ្នឹង អូអត់តែកាត់ចូលនេះនំគ្រក់ ចា ចឹងថ្ងៃមុនឃើញនៅលើពូឃើញកាប់ដែរមិនក៏មិននំគ្រក់ ស្អីគេ តែឆាប់ឈើហ្មងអាដាក់ឆាប់ឈើហ្មងអាបាយឆាប់ឈើឆាប់អូ អាហ្នឹងវាផ្សេងបាច់ត្រឡប់ទេឥឡូវមក តែ តែ ត្រឡប់ហូបនំគ្រក់នឹងហូបឆាប់ឈើហ្នឹង ឥឡូវមិនត្រឡប់ទេ ប្រប់ហ៎ ត្រឡប់មកព្រៃមកប្រាំង មកព្រៃមកប្រាំងបើបខំឲ្យប្រែវាចេះតែប្រែចេញហើយ ចាប្រែ ម៉ាដឺអយម៉ាដឺប្រេក មានបានម៉ាដឺអយម៉ាដឺប្រេក ម៉ាដឺម៉ាអយប្រេកប្រេកយើងចាប់ប្រាំងឡានចេញអសក្រហមមកមើលមើលប្រេកម៉ាដឺអយម៉ាដឺប្រេកម៉ាក់ប្រេងម៉ាក់ប្រាំង ចាកាត់ទុកបងប្អូនអ្នកចេះអ្នកដឹងចាស្លាប់ពាន់មនុស្សពាន់ thousand dead thousand blue តុងកបោ នេះតោ នេះតោកបោ អញ្ចឹងចាំមកឲ្យប្រែនេះទៅមកហ្នឹងកុំកបោមកប្រែតោកបោមកឯងខុសមកគេកាត់ទុកហ៎ តុង តែងាយយូរណាចេះទេ ចាតុងកបោ នៅផតឲ្យទៅកាល់ចូលមីដ្រុកស៊ីត នេះ នេះមិនកាល់ចូលមីដ្រុកស៊ីត CaOH Ca ប្រឡង2 OH ប្រឡង1រ៉ាឌីកាល់ OH ចោលដាក់រ៉ាឌីកាល់2គ្រូគីមីសោះណាទី5សួរមើលបើកុំគេប្រាប់ប្រយ៉ងមុនណាចេះ អូហើយចឹងបារាំងវិញហ៎ បារាំងមកហឹងទៀតដល់កុំគេសុំវាអីមកណូ អូជំរាបសួរបារាំងថាម៉េចបង Bonjour តើអ្នកសុខសប្បាយជាទេ Comment ça va ខ្ញុំសុខសប្បាយជាទេ Ça va bien តើអ្នកឈ្មោះអី Comment t'appelles tu ខ្ញុំឈ្មោះអ៊ូចសវឿន Je m'appelle Uy Seven ឆ្លើយមិនតាមខ្ញុំមកប៉ែបង បារាំងគេ Je m'appelle James Bond អញ្ចឹង អី James Bond Je m'appelle ពក អានោះស្អីគេ អាហ្នឹងគេដាក់មកប៉ែ ហើយចិត្តខ្ញុំទៅងូតទឹក អាហ្នឹងគេអាឡេទៅវេទុយវ៉ាអ៊ីឡែឡានូសឡុងមូសលេអ៊ីឡែវងងូតទឹកអីគេបារាំងគេបំបែកសូម្បីតែតុកក៏មានភេទដែរតុកបើខ្មែរយើងអត់ទេតុកអត់មានភេទទេអាភេទតែតុកបើបារាំងវិញឡាតាបលភេទស្រី ចា អងកាយទេភេទប្រុសងូតទឹកអី ងូតទឹកបឹង ងូតទឹកបឹងហ៎ Je vais à la pro មិនបាន Je vais à la pro លោតទម្លាក់ប្រុងហើយទឹកអត់ទាន់លេចត្រឹមទ្រូងអេឡាផ្លឹប អាហ្នឹងទៅបាទ អាហ្នឹងបានទឹក ហើយយកតើប៉ានេះ ប៉ានេះ Je vais à la ខ្ញុំងូតទឹកកាឈូក ទឹកកាឈូក Je vais à la យើងងូតដល់អ៊ុនអ៊ុនណាអាក្តៅស្រស់មាត់ អូឥឡូវចេះខ្ញុំចង់ជិះសក្លូពីរោងការហ្នឹងទៅនោះម្ដុំផ្សារយើងផ្សារស៊ីឡឹប ស៊ីឡឹប ចា ស៊ីឲ្យឡឹបទៀតហ្នឹង ស៊ីឡឹប មួយថ្ងៃមកឃើញឡឹបហ៎ ហេឡឹបស្អីគេ លៀងខ្លាំង ហ្នឹងហើយ ឡឹបអឺជិះស៊ីក្លូទៅផ្សារស៊ីឡឹបហ៎ ចា បញ្ញាប់ណា បញ្ញាប់ អានេះបារាំងគេបែកតាម